តបកានកម្មវិធីរបស់សុកខេមបូឌីមកយើងកំពុងនិយាយទៅខ្ញុំសិនហុកឡាបាទមើលបងបាទហូបបងខ្ញុំបាទខ្ញុំមើលតែចម្រុងឯងធ្លុះដល់តារាទេគ្រូខ្ញុំសិនរោមទេនោះអូយបធូរឯងនេះខ្ញុំមើលមកផ្លែតែជង្គង់នេះខ្ញុំមើលមកផ្លែស្មានតែដើមគ្រូយ៉ាងត្រង់ហែកមើលមកហែកដាក់ជង្គង់មកជិតគ្នានេះនេះឥឡូវប៊ីនយល់មានអីយោបល់ឲ្យអត់ទេបន្ទាប់ពីឃើញរូបហើយអូនខ្ញុំគិតថាគាត់ខ្មែរស្អាតស្អាតប្រហែលជាតារាសម្ដែងគាត់ដាក់ជាតិមកតោះឯងមើលសាច់ឈាមដូចតោះឯងហើយពោះដូចគ្នាពោះដូចគ្នាមកគាត់ហ្នឹងគឺអ្នកមិនឆ្ងាយពីបន្ទោទេគាត់ជាអ្នកចិត្តដឹងដែរទេអត់បែកដឹងចាគាត់គឺដូចជាថាប្អូនបងឯងធ្លាប់ទៅសុកក្រៅទៅអីបងឯងមិនដឹងហើយមកទៅសុកក្រៅទៅមកសុកក្រៅបាត់ខ្ញុំមកស្គាល់ហ្នឹងបាត់មកលៀនណាសិស្សណាកាប់សាកាប់គោបងបាត់រំជាន់អាចគោតែឥឡូវអស់អាចគោជាន់ទៀតគេជួយសំខាន់ហើយវារំរំជាន់ខ្ចង់តោះអត់មានជាន់ខ្ចង់ទេតោះមានខ្ចង់ជាន់វិញហេអូខេបាទតោះឥឡូវជាបន្តទៀតសូមជួបជាមួយនឹងវិរៈនីកុំភ្លើងកុំអ្នកនាងកតុជ្រៀងបាត់រំជាន់បាត់រំជាន់អាចគោជាមួយនឹងជ្រៀងក្រៅជាងពីកតោវល់តែតែតើបងទឹកណាមកតោពីកតោពោះស្ទៀលស្ទៀលមកច្រើនមកតោមកពីកោយន់ស្រាក់ស្រែលេឡូលឺភ្លេងឡើងភ្លៀងចុះកំដែតអាចគូក្រមុំហោហែពួកកំឡោះស្រែកគូអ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 ូពោះស្ទៀលស្ទៀលមកច្រើនមកតោមកមើលគេបងមកពីកបោកាច់កូនគេត្រង់ចុះកំដែតអាចគូពីកតោកដាតាមកដោកិកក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 ចង់ញ៉ៃចាំតោកលិបតាមពីតាក់តងសំលេងលបលោដៃពីញ iPhone ចាំញ៉ៃពីញោក្រុមខ្លះចង់តឡើងខ្លួនធំបីប្អូនមករាំអូនតបោតវីអូចង់ទៅរាំតបោលោកអាទៀងហាយតាតាកដោក្លិញលោកក្លិញលោកក្លិញលោកអុយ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 វល់តិចតិចទៅអូទឹកណោតមកកតូពីកតូវល់តិចតិចទៅអូរំរំទៅដូចលេងកីឡារំកវីសាច់ស្មាតលេងក្បាលពោះស្រីស្អាតមុខល្ហុងរំរក់លុយពោះស្ទៀវស្ទៀវរំលន់ថាខែជាឆ្ងាញ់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 ស្រំទៅជាន់អាចគូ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 អូយបកពោះតាមិញតាមិញលោកសួរអូយយកដសាយកដសាកាយុប៉ុណ្ណឹងនេះជើងបាត់ក្មេងបាននេះលោកហឹងទៀតតែចិត្តហុកបែរទៅបាត់ចិត្តហុកបែរទៅមើលខ្ញុំហើយបាត់ជើងបាត់ក្មេងកើតខ្ញុំសូមអរគុណអ្នកទាំង5ដែលបានប្រឡប់ខ្ញុំបានល្អណាស់គិតថាខ្ញុំឡើងល្ងងណាស់ហើយខ្លួនពេញក្បាលគាត់ទៅស្ដាប់ដឹងសលេងត្មងណាសំលេងណាគាត់សំលេងនាងចាញ់ជ្រៀងចាញ់មកខ្ញុំស្ដាប់តាំងពីចុងជើងដល់សរសៃសក់អត់យល់ម៉ែគាត់មកវិញកើតគាត់អើយលេងសឺណាអាប្រេតអេតែអាមេរិកឥឡូវយើងជា direct យើងជាទៀតគាត់ Boston Boston Grey Grey មកខ្មែរអត់ទេក្រុមស្រឡាញ់បងមែនពេលឯងគាត់អត់ជា direct fly អូនក៏ហក់បងឯងគាត់ទៅអញ្ជើញមកពីសុកក្រៅអូខេមានខាងណាឲ្យតម្រុយតាមឥឡូវចាំបងចាំជាយើងដៃគូកាត់សក់ការខ្ញុំទនីខ្ញុំឲ្យតម្រុយតាមអាប្រេតពួកតម្រុយរបស់មនុស្សចេះខ្ញុំឲ្យតាមអាប្រេតឲ្យមនុស្សចេះទៀតខ្ញុំឲ្យតាមអាប្រេតស្ដាប់ខ្ញុំតិចហើយយកទៅគិត
ដើរតួរឿងចំបៃជិមរៀបចំបៃជិមរៀបណាបើខ្ញុំមិនដែរបានមើលរឿងហ្នឹងរឿងចំបៃជិមរៀបដើរតួចំបៃជិមរៀបគេដាក់ផ្កាចំប៉ាទៅអីបាទដើរចំបៃជិមរៀបចំប៉ាទៅថតចំបៃជិមរៀបថតរឿងចំបៃជិមរៀបប្រាប់បន្តិចថាអូនស្រឡាញ់បងលឺហាតើអីព្រើបញ្ញាដាក់បានឲ្យលឺបានហ្នឹងឯងប្រាប់បងបន្តិចថាអូនដឹងតែយ៉ាងណាតើអីព្រើបញ្ញាតិចនៅប្លុកមួយយើងទៀតនេះនេះទៀតចុះអណាគេទៅប្រាប់ឈ្មោះចំហ្មងអត់ទេគេតែប្រាប់ឲ្យនេះនេះឥឡូវនេះស្គាល់អ្នកហ្នឹងអត់ស្គាល់តម្រុយអត់តួសំដែងតូតួសំដែងហ្នឹងហើយបានបានបានតាឥឡូវសួរសួរផ្ទាល់សួរផ្ទាល់ចង់ដឹងសួរជំរាបសួរចាសុខសប្បាយមែនអូនចាតូនិយាយសួរណែឃើញហ៎ឃើញហ៎មានបបិសោតជ្រៀងប៉ុន្មានឆ្នាំហើយបើអូតូអើយសួរច្រើនណាស់សួរច្រើនណាស់មិនចង់ដឹងព្រោះចង់ដឹងបានសួរច្រើនមែនអូនអូនឯងឈ្មោះអីអត់ប្រាប់ធរអីកតុមកប្រាប់ទៅស្គាល់ហើយហើយសកតោតោសង្ហើយចុះនៅរួចដែរវាអូនគេហៅបងតោសំឡេងនេះជាង20ទេអាយុជាង20ទេឥឡូវខ្ញុំមានតែ2នាក់ឯងជម្រើសរបស់ខ្ញុំនេះមនីនៀតមួយនិងយូរីមួយអឺគាត់មានម្ចាស់បាត់នេះហ៎ឥឡូវប្រាប់គាត់មើលព្រោះបាត់ជំនាញគាត់មានច្រើនរំដួលបូឌីងចាំឆ្នាំណាតែឥឡូវប្រាប់ត្រង់ទៅឈ្មោះគាត់មូនីនៀតតែឥឡូវភីបាទប្រាប់ប្រាប់ឈ្មោះត្រង់អត់ទេបន្តគាត់និយាយមូនីនៀតត្រូវតាមគាត់ទេអរិមអីច្បាស់មែនទៅនឹងកសាខ្ញុំកសាបងហេបងអត់10ចានណាណែចង់ចាំឥឡូវតាឥឡូវតាសម្រាប់ចង់ក្រោយសម្រាប់ចង់ក្រោយនេះមនីនេះហ្នឹងបាទសម្រាប់ចឹងហើយបាទអ្នកដូណាសុំភ្លេងនេះអ្នកដូណាទៀតក្រុមមកក្រាស់ប្រាន់តាឡាងខ្លួនធំ3ប៉ោនមករំពាន់របូតវីដេអូសំចង់ទៅរំពេញពីអាប៉ោនលោទៅទាញអាតាតាដាក់មកតោក្លីងខ្លួនក្លីងខ្លួនក្លីងខ្លួនអូយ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 វើតិកតិកទៅអូទៅថ្នោតមកតោពីកតោវើតិកតិកទៅអូទៅថ្នោតមកតោពីកតោរំរំទៅដូចលេងកីឡារំក៏ពីសេកស្មាច់លេងក៏បោកស្វែងស្អាតបុកលហុងរំរត់លុយYou sir ចាំមើលអ្នកណាអ្នកប្រាប់ឲ្យហៅមីកតោទៅហាងខ្ញុំខ្ញុំគិតពេញខ្លាញ់
បាទអើហាងហាង10ចានហ្នឹងមែនទេចង់និយាយថាសម្លេងខ្ញុំស្ដាប់មកដឹងតែអ្នកអត់ខ្ពស់ហ្នឹងមែនទៀតមែនមែនទេគេប្រាប់ថាម៉ូនីនិតហើយចុះអូនម្នាក់នេះជំរាបសួរមីជំរាបសួរបងអូនប្រឡប់សុតតែស្ទាយនេះស្ទាយគាត់មានកតោតាំងពីចំនួនយុទ្ធរះយំមកហើយកូនឯងអើយអត់មានសញ្ញោមកប្រាប់ម្ដាយអីតិចកូនឯងអត់ម៉ែអាម៉ាក់មុខគេម៉ែអត់ដឹងអត់ដឹងនេះសតើអ្នកអត់ដឹងអ្នកខ្លួនអត់ដឹងអត់ដឹងទេប្រែងថាឯងទៅណាថតណាប្រែងទៅថតណាតែនេះថាទៅថតនៅណាណោប្រែងថាថតនៅណាអរិយសាស្ត្រណាអរិយសាស្ត្រណាច្បាស់បើសោះគាត់និយាយទៅក៏កុហកណាគេណាគេប្រែងថាថតអរិយសាស្ត្រមួយណាទៀតណាអូទេនឹងមួយទៀតតួស្តាន់ហើយតួស្តាន់ហ្នឹងមានអ្វីត្រូវតែប្រែងចុះយើងហាសាហៅគាត់ថតឬក៏ផ្លែងអត់ប្រែងនិយាយថាប្រែងគឺកាប់ពិតដូចសម្ដែងសម្ដែងដូចកាប់ពិតតែពាក្យនេះខ្ញុំមកក៏ក្រន់បើជាងបងប្អូនទាំងអស់គ្នាដែរចេះវិញក្រន់បើហ្មងបងភាសាអីខ្ញុំទាយទៅនេះនេះត្រូវយល់ទៅគេប្រាប់ទីនេះដែរក្រន់តកតកមួយនេះមួយឆិនគេគេប្រឡប់យើងបន្តិចហ្នឹងហ្មងហ្នឹងតែមិនបញ្ហាទេម្ដាយមិនខឹងអ្នកទាំងអស់គ្នាហ្នឹងទេណាបងអូនគួយគួយទាំងអស់ទេអេចកដាគួយដែរតោកយកគួយមកអត់ស្អីយកគួយមកតែខ្ញុំជួយកូនហៅម៉ែកតកតកបន្តិចម៉ែគេតម្រូវអត់អីទេកូនអត់អីទេអូយមើលឥឡូវមើលសម្លេងរូបរាងមើលប៉ុណ្ណានាយកដែរហ្នឹងខោសវលអញ្ចឹងបានគេប្រាប់ថាទូករហូតដល់គេហ៊ានដាក់ឈ្មោះមនីនាតប៉ុណ្ណឹងហើយអូយឯងកូនឯងយកមីក្រូទៅដាក់ហ្នឹងទៅអីអាប្រែខឹងទេឥឡូវអាប្រែអាប្រែកូនអាហាយកកូនឯងយកកូនឯងនៅគ្នាប្រច័ណ្ឌហ្នឹងមិនទេខ្ញុំមកឯងប្រច័ណ្ឌឯងមកទៅប្រច័ណ្ឌមួយអូចុះខ្ញុំនឹកឃើញហើយចុះ producer ធ្វើចុះទូរស័ព្ទឯហ្នឹងមែនតើមែនតើការពិតដូចពិតការពិតដូចមិនពិតមិនពិតដូចការពិតអញ្ចឹងបាច់ចឹងហើយបាច់ចឹងតែចឹងគេឆាតមកខ្ញុំដែរបងគេសួរថាអូនអញទៅ PNN ថាអត់ទេបងអត់ទេបាច់បោកបងឯងលើលោកនេះគ្មានណាធ្វើស៊ីបងបានទេហើយមកស៊ីមកស៊ីឯងវិញបាទឥឡូវសួរសួរនេះវិញអារម្មណ៍មិនដែរដល់បានមកសប្រាយមីងតុកអ៊ំឯងអ៊ំតុកមីងយាយខាងម៉ែទៅកូនមិនហៅកតុកសួរមកវិញអត់ទេពីសើអូរ៉េអល់បងអត់ទេអល់បងពីយូសើនិយាយមកអានេះប៉ារិទ្ធអល់បងអើចុះកូនឯងទៅប្រកាន់អីអាចារ្យធៀបនេះគេហៅគឺអត់ទេកូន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 យាយថយហៅដូចកូនឯងហៅវានៅផ្ទះមីងតុកមីងតុកម៉ែទៅមកយកប៉ុណ្ណឹងតាំងពីមួយប៉ុណ្ណឹងហ្នឹងហើយគេណាហាចាប់ជៀនកូនឯងទៅអឺអាចាប់ជៀនហើយហើយកំប្លែងតែម៉ែទៅយកឲ្យកូនឯងលេចាកូនឯងដើរតួមកដើរចាប់ជៀនម៉ែនេះតួម៉ែកូនឯងទៅតួយាយអាចាប់ជៀនអាឥឡូវម៉ែចេញមកមុនយាយអូលេងតែលេងអត់ឲ្យបងលេងតែគេកុំតែកាត់ចោលទេកាត់ឲ្យកាត់ទៅអាណាកន្លែងណាល្អគេយកតែឯងអាប្រេងណានញៀតអឺញៀតចាំម៉ែឯណាកូនកូនកូនទៅណាហើយអាស្មាននេះវាអត់មានទៅមើលគោមើលអីទេហ៎អត់ចេះបដៅកូនហ្មងយើមិនដឹងគាត់ទៅណាអាណាហើយគាត់មិនខ້ອຍបាបអេមិនដៃរឿងទេខ្ញុំរឿងអីទេហើយអត់មិនស្មានឯនេះថ្ងៃត្រង់បាត់គោឥឡូវមិនក៏វាមិនទៅរកគោហ៎គោហ្នឹងមែនតាអត់ចេះនៅផ្ទះខ្លួនឯងចាំតើគេមើលហ្មងម៉ែណាហើយវាមកវាមកកូនហ្នឹងអាកូកូស្អីមិនតែកូទៅហៅចៅអញអាចាប់ឈៀនទៅវិញជៀនហើយណាអាល្អទៀតអោឡោឡោហើយយើងឡោឡោអត់ទេពេលហ្នឹងកូនកំតាំងគាត់ខឹងខឹងមកនេះនេះនេះជៀនអើយខឹងជៀនអើយនៅទៅណាបាទអត់ទៅឲ្យម៉ៃហៅហៅម៉ៃណាអាឈៀនអោតាជៀនអើយអាចាប់ឈៀនដូចដាច់ម៉ាត់ហ្មងអាយយកបើស្អីក្អីហោះអឺអត់ទេអត់មានការតម្លែងធម្មតាតាមពិតតាមពិតខ្ញុំក៏ចាប់ជៀនណាបាទអឺឈ្មោះចាប់ជៀនទៀតហើយអាចាប់ជៀនឲ្យតែតម្លែងតម្លែងតែមួយមានកតុកឯងអូដៃគូគាត់បាទចាអញ្ចឹងអូនសុំទោសណាបងណាអីទេការបានថាបងដឹងហើយតែបងបំពេញអញ្ចឹងហ៎អញ្ចឹងបានដូចមិនយ៉ោយអីគេជិះរៀងមកកយ៉ោយពីរកយ៉ោយមកអីណាបងឲ្យជិះរៀងមិនយ៉ោយគាត់ទៅ
គាត់ទៅដល់ហើយនៅតាមនិយាយតាមជាបាតរហូតហ្មងកាយយពីកាយយវាបញ្ហាកុំឲ្យមានកាយយមានកាយយមិនដែរកាងារថ្មីថ្មីមួយទូទាស់ភៀនអត់មានទេរឿងភៀនឬក៏កាងារផ្សេងផ្សេងសម្បត្តិមានបងមានទៅតាមបច្ចប់រឿងភៀនមួយដែរចាឬភៀនទូព្រោះមុខហ្នឹងអត់ទេអត់ទេទូព្រោះមុខហ្នឹងលែងលែងចូលហើយដល់ពេលឈប់ថើបមួយទូព្រោះហ្នឹងមានរ៉ោដូចសកៃដងអូលែងអត់ដែរចូលទេផងយ៉ាងម៉េចសួតដារេកទ័រកាត់ចោលរហូតកាត់ចោលរហូតហើយហៅទៅក្រែខាងវិញពីកាភីតែនេះក្រងសក់ឯគ្នាអីតែនេះក្រងសក់ឯគ្នាអីអត់ទេខ្ញុំឃើញគាត់ពេកហើយដៃនេះគេឯងឆ្ងល់ហើយគេអត់យកព្រៃធ្វើទួសម្ដែងមកទៀតទៅអត់ហេតួមានតួកសៀវហ៎ហើយតែទៀតតែទៀតអឺនេះហើយភីគេទៅលេងមួយយូប៊ីនវិញថាយូប៊ីនគាត់លេងជាមួយទៅតាមវៃហាន់ទៅលេងច្រើនរឿងហើយអញ្ចឹងគាត់ទៅលេងជាមួយភីវិញហើយនេះនេះគឺមកលេងជាមួយខ្ញុំវិញហើយបាទតែលេងគាត់លេងជាមួយបងខ្យងដល់ឯងគេរហូតគឺទៅឯងមានវិធីអីនៅក្នុងវ័យដែលថាចេះអ្នកណាប្រអាប់អីក៏អត់ចេះខឹងណាខ្ញុំឃើញទៅតបប្រអាប់អ្នកខឹងដែរចឹងអាក្មួយខ្ញុំចង់ឲ្យតបឲ្យបរៀនពី2នាក់ដែរតើមួយច្រើនមែនមួយច្រើនហ្នឹងបងមួយនេះអាសាអត់ឲ្យចង់ឲ្យរៀនពីតបឯងមួយគាត់ច្រើនអាមួយឈ្មោះអណ័យអាមួយឈ្មោះអណាងធ្វើម៉េចអណ័យកុំឲ្យឡើងចាំងឡើងចាំងអណាងឲ្យខ្ញុំអាយចាំចាំខ្ញុំបកកាយបកក្រាបហ្នឹងណាខ្ញុំចាំយ៉ាងថាគេលេងថតយូរហើយគេលេងចុចថតយូរហើយមកពូគេលេងថតយូរហើយតើបាទគេទៅហើយនេះគេលេងថតយូរបាទឲ្យពីអត់ចប់ផងបាទចាំទៅទៅតែបានឡើងឆាគេថតហ្នឹងគេទៅចាំបាយអស់ហើយហ្នឹងទៀតមិនក៏ដោយគេយើងផ្លេចលទ្ធផលដែរណាបាទជឿ10ចានដល់2កេះកាធី2អីហេខ្ញុំជួយបាទចាំសរុបមកវិរៈដរីកំភ្លើងធប់កតុកគឺរោងការបាក់ទី3មិនត្រឹមទៅទេបាទដូច្នេះដើម្បីជាការដាក់ពីណីដល់បន្ទុកគឺយើងសូមចិត្តកុំដាក់បំផ្ទុះក្រុមឯងមួយនេះចង់ធ្វើបាបខ្ញុំមែនទេត្រង់បើវាប្រចាំអានេះដាក់អូនភៀនហ្នឹងមិនធ្វើបាបភៀនមកធ្វើបាបអីបងមានរ៉ាអូនឯងឈរឆ្ងាយមកគឺចិត្តកុំដាក់ខ្ញុំហ្នឹងឯងមើលទៅមើលនេះគេកុំដាក់ណែតែខ្ញុំចុចអាបេតុងក៏ហោះទូមួយបាត់ណាណូឯងណូឡើងលើមួយទៅព្រោះមួយចាឥឡូវខ្ញុំត្រូវធ្វើអីទៀតបាទហ្នឹងហើយបាទអរគុណចាចំពោះការចូលរួមរបស់សិល្បករសិល្បករនេះវិញបងបាទសិស្សប្អូនទីបងក្រោយនេះបានចូលរួមជួយពលសុខសប្បាយជោគជ័យមានការងាររកទទួលមានបានមានប្រជាប្រិយភាពលុយចូលគីបគីបនៅឱកាសក្រោយប្រកាសជិះមានអ្វីថ្មីអរគុណយូមានណាបាទសង្ឃឹមតែបានថតរឿងបន្តបន្តទៀតឲ្យបងប្អូនយើងបានសុខសบายអញ្ចឹងសប្តាហ៍ក្រោយប្រកាសណាមានអ្វីសុខសบายទៀតទេចឹងពេលនេះកម្មវិធីទាំងមូលអញ្ញាជំរាបលាជួបគ្នាសប្តាហ៍ក្រោយតាមពេលលឿនមកដែរ